មនុស្សវ័យពួកយើងចេញរកស៊ីទី1គឺ passion ទៅលើការងារដែលខ្លួនធ្វើហ្នឹង passion ទៅលើមុខរបរជំនាញនិង skill និង idea មួយហ្នឹងទី2គឺចង់ធ្វើតកែឃើញអ្នកផ្សេងធ្វើតកែមានមុខរបរគឺចង់ធ្វើដូចគេដែរសួរថាចំណុចទាំង3ហ្នឹងខ្ញុំលើកឡើងអញ្ចឹងវាជាចំណុចអាក្រក់មែន No វាអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងវីដេអូថ្ងៃនេះនាំមកជូនអ្នកទាំងអស់គ្នាដោយ Audible គឺជាកម្មវិធីដែលអ្នកទាំងអស់គ្នាអាចយកមកប្រើប្រាស់ដើម្បីធ្វើការស្ដាប់នៅ audio book ល្បីៗទូទាំងពិភពលោកខ្ញុំជាមនុស្សម្នាក់ដែលអសមត្ថភាពនៅក្នុងការអានសៀវភៅបានន័យថាខ្ញុំអានសៀវភៅអត់ចេះចប់ទេដើម្បីបន្តទម្លាប់នៃការបន្តការចង់ដឹងនិងចង់ចេះចង់រៀនបន្ថែមរបស់ខ្ញុំជ្រើសរើសយកការស្ដាប់ audio book យកមកជំនួសការអានសៀវភៅខ្ញុំទម្លាប់របស់ខ្ញុំគឺខ្ញុំស្ដាប់ចម្រៀងច្រើនមែនទែនមួយថ្ងៃ4ទៅ5ម៉ោងក្នុងម៉ោងធ្វើការ8ម៉ោងរបស់ខ្ញុំក្រោយពេលដែលខ្ញុំស្វែងរកនិងស្គាល់កម្មវិធី Audible មកខ្ញុំផ្លាស់ប្ដូរ 50% នៃម៉ោងដែលខ្ញុំស្ដាប់ចម្រៀងទាំងអស់មកធ្វើការស្ដាប់សៀវភៅវិញសៀវភៅភាគច្រើនមានចំណាយពេលយ៉ាងហោចណាស់5ទៅ6 10ម៉ោងក្នុងការបញ្ចប់យោងទៅលើការសិក្សាមួយចុះផ្សាយទៅលើគេហទំព័រ Social Media Today បានបង្ហាញឲ្យឃើញថាមនុស្សភាគច្រើននៅក្នុងវ័យជំទង់ដូចខ្ញុំចំណាយពេលជាង20ទៅ30ម៉ោងក្នុងមួយសប្តាហ៍ក្នុងការស្ដាប់បទចម្រៀងចឹងហើយបើសិនជាយើងយកពេលវេលាដែលយើងស្ដាប់បទចម្រៀងយកទៅកែប្រែក្នុងការស្ដាប់ជាលក្ខណៈ audio book វិញពួកយើងមានអត្រាក្នុងការបញ្ចប់សៀវភៅក្នុងមួយខែយ៉ាងហោចណាស់2ទៅ3ក្បាលចុះឈ្មោះប្រើប្រាស់ថ្ងៃនេះជាមួយនឹង account ដែលអ្នកទាំងអស់គ្នាមានស្រាប់ជាមួយក្រុមហ៊ុន Amazon ក៏បានដែរបង្កើនទម្លាប់ក្នុងការសិក្សាបន្ថែមជាមួយនឹងការស្ដាប់ audio book បើនិយាយទៅគឺក្នុងឆ្នាំទី2ឬឆ្នាំទី3ហ្នឹងពេលហ្នឹងខ្ញុំចូលចិត្ត fashion ព្រោះដល់ពេលហ្នឹងគឺកំពុងពេញនិយមខ្លាំងហើយនៅស្រុកខ្មែរមានទីផ្សារខ្ញុំផ្ទាល់ខ្ញុំមានបទពិសោធន៍នៅក្នុងការរកស៊ីបែបលក្ខណៈលក់កៅអៅនិង sneaker មួយចំនួនតាមអនឡាញអញ្ចឹងហើយខ្ញុំមានភាពក្អឺតក្តោមហើយខ្ញុំភាពជឿជាក់ថាបើខ្ញុំរកអនឡាញបានខ្ញុំយកមុខរបរមែនតែនក៏បានដែរមួយទៀតគឺខ្ញុំចូលចិត្ត compare ខ្លួនឯងជាមួយអ្នកដទៃពេលហ្នឹងហើយអ្នកដែលខ្ញុំ compare មួយចំនួនហ្នឹងគឺអ្នកដែលនៅក្នុងអ៊ីនធឺណិតហ្នឹងគេមានមុខរបររកស៊ីជោគជ័យអញ្ចឹងខ្ញុំចូលចិត្តយកខ្លួនឯងទៅ compare មួយគេយល់ទៅភ្លេចគិតថាគេជាកូនអ្នកមានភ្លេចគិតថាគេមានលុយយកមករកស៊ីហើយយើងអត់ស្គាល់គេដែរអញ្ចឹងហើយបាក់មុខទៅពេលថាគេមានយើងអត់មានហើយគិតថានិយាយរួមទៅគិតថាខ្លួនឯងធ្វើកើតអត់ចេះសរសេរ business plan អត់ចេះគ្រប់គ្រងលុយកាក់អត់ដឹងពីការបង់ពន្ធមិនអត់ចេះយកអីវ៉ាន់អត់មានអំណត់អត់ធ្មត់ទេហើយមានរឿងបញ្ហាច្រើនទៀតអ្វីដែលសំខាន់បំផុតអត់និយាយដល់ខ្ញុំមានលុយទេខ្ញុំមិនមែនកើតនៅក្នុងគ្រួសារទូធាខ្ញុំធ្វើវីដេអូ2 3ដងហើយនៅចង់ប្រាប់ទាំងអស់គ្នាហ្នឹងគឺលើកន្លែងហ្នឹងប៉ាម៉ាក់ខ្ញុំអត់មានលុយបើគ្រប់គ្រងជាឲ្យខ្ញុំយកមករកស៊ីអីអញ្ចឹងហើយបើខ្ញុំចង់ធ្វើក៏អត់ជំទាស់ខ្ញុំទេក៏លើកទឹកចិត្តឲ្យធ្វើអីធ្វើទៅប៉ុន្តែខ្ញុំទៅរកលុយណាបានខ្ញុំមកធ្វើទៅអញ្ចឹងហើយដើម្បីបងប្រុសមុខរបររកស៊ីខ្ញុំត្រូវទៅរកដៃគូវាជាចំណុចសំខាន់ខ្ញុំមានមិត្តភក្តិមួយចំនួនកូនអ្នកមានទាំងអស់គ្នាហើយដល់ពេលយើងនិយាយរកស៊ីមួយសប្បាយចិត្តអូខេរកស៊ីហ្មងចំណែកហ្នឹងគឺជាកំណត់ក្មេងនៅពេលដែលមើលទៅពេលនិយាយដល់រឿងរកស៊ីម្នាក់ឃើញថាការចំណេញអត់មានអ្នកគេដឹងថាពួកយើងគួរតែសេ business plan អត់ពួកយើងគួរតែមាន financial plan អត់ពួកយើងគួរតែមាន backup plan អត់មានទេអត់មានអ្នកគេចេះធ្វើ marketing អត់ចេះ run digital marketing អត់ចេះប្រើប្រាស់ social media នឹកឃើញ idea គឺយកលុយទៅជះហ្មងអញ្ចឹងពួកខ្ញុំចាប់ផ្ដើមដើរមើលតាមទីផ្សារអូខេនិយាយឲ្យកាត់ទៅគឺចូលលុយគ្នាម្នាក់1,000 ដុល្លារដាក់លុយចូលកប៉ៅម្នាក់1,000 ដុល្លារដើម្បីពឹងថាអាចបើកមុខរបរនឹងបានអញ្ចឹងដើរលេងមួយគ្នាអស់ប្រហែលអាទិត្យទៅពួកខ្ញុំរកបានកន្លែងមួយជួលហាងមួយនៅក្នុងតំបន់មួយហ្នឹងដែរនិយាយរួមទៅគឺអត់មានណាគេទៅលេងច្រើននេះគឺតំបន់ហ្នឹងគឺយើងពឹងផ្អែកថានៅពេលដែលបើកហាងហើយគឺពឹងថាប្រើប្រាស់ social media ដើម្បីតាក់ទាញគេយកមកប៉ុន្តែវាអត់ដូចការគិតទេអ្វីសំខាន់គឺមិត្តភក្តិរបស់ខ្ញុំគេគាត់តែមានយ៉ាងគេ expect ថាពេលដែលគេរកស៊ីគេអាចដាក់លុយគេដាក់ចេញបានខ្ញុំនៅជាសិស្សឡើយបងខ្ញុំមកប៉ាម៉ាក់ខ្ញុំក៏សួរថាចុះហើយចេញមុខរកស៊ីផងហើយដាក់ទុននរណៃផងហើយនៅរៀនទៀតណាគេអ្នកមើលហាងបើហើយអត់ទាំងមានលុយជួលបុគ្គលិកមកហ្នឹងខ្ញុំថាអត់មានយល់នំទៅយ៉ាងព្រោះពេលហ្នឹងចង់រកស៊ីពេកតែបើកក្បាលមកខឲ្យគ្រួសារខ្ញុំចាប់ផ្ដើមបារម្ភពីខ្ញុំហើយអញ្ចឹងអូខេចេះរកតាមហ្នឹងអត់មានលុយគ្រប់គ្រាន់ទេអត់មានលុយតែ1,000បើរកស៊ីមិនក៏អាយពាក់កណ្ដាលហាងអត់មានអីវ៉ាន់លក់ក្នុងហាងទេខ្ញុំអត់មានចំណេះដឹងនៅក្នុងការគ្រប់គ្រងពេលវេលាខ្លួនឯងយល់នំទៅខ្ញុំអត់ចេះអត់ដែរមានអ្នកគេប្រៀនខ្ញុំ clearly សាលាមានអ្នកគេមកប្រៀនខ្ញុំទេវាច្បងយោបល់ខ្ញុំមិនដឹងថាខ្លួនឯងធ្វើអីគេឲ្យប្រកបខ្ញុំមិនដឹងថាតើនៅពេលដែលខ្ញុំទៅរៀនណាគេជួយមើលអាជីវកម្មហ្នឹងអញ្ចឹងពេលដែលខ្ញុំទៅរៀនខ្ញុំបិទឬក៏ខ្ញុំហៅពាក់ខ្ញុំមកជួយមើលខ្ញុំត្រូវបញ្ជាក់ដែរពួកយើងអត់បាននិយាយគ្នាច្បាស់លាស់អាហ្នឹងជាចំណុចមួយទៀតយើងបាននិយាយគ្នាច្បាស់លាស់មុនពេលដែលយើងចាប់ផ្ដើមរកស៊ីដល់ពេលដែលយើងឆេវចិត្តឆេវឆាវហើយស្រឡាញ់ការងារជ្រុលពេកពេលខ្លះទៅយើងចង់យកការងារមកធ្វើខ្លួនឯងឲ្យយើងភ្លេចគិតថាការចែករំលែកការងារនៅក្នុងអាជីវកម្មមួយដូច
ជានៅក្នុង team work មួយវាសំខាន់មែនតើយើងចេះ delegate បើថាយើងចេះចែកថាការនេះការងារនេះម្នាក់នេះអ្នកធ្វើ design marketing អ្នកធ្វើទិញអីវ៉ាន់ចូលអ្នកធ្វើទទួលភ្ញៀវលក់អ្នកធ្វើបើសិនជាយើងចេះចែកម្លែកប៉ុណ្ណឹងយើងនឹងប៉ុន្តែខ្ញុំខ្លួនឯងខ្ញុំចង់ទៅដើមការងារធ្វើខ្លួនឯងច្រើនអញ្ចឹងហើយខ្ញុំមិនដឹងថាខ្លួនឯងចង់បានអីខ្ញុំមិនដឹងខ្លួនឯងអីខ្ញុំគ្រាន់តែដឹងថាខ្ញុំមិនពឹងថាវាអាចលក់បានតែសំខាន់ដល់ពេលដែលយើងទៅលក់មែនតើវាអត់ដូចអ្វីយើងចង់បានអ្នកទាំងអស់គ្នាយល់សូម្បីតែខ្ញុំនិយាយឥឡូវហ្នឹងខ្ញុំមានសរសេរ note ក្នុងនេះក៏ខ្ញុំបានក្នុងការបកស្រាយខ្ញុំចង់ប្រាប់អ្នកទាំងអស់ថាពេលនេះជាពេលដែលខ្ញុំខ្វល់ខ្វាយហើយពេលដែលខ្ញុំវល់បំផុតអញ្ចឹងយើង fast forward ហ្មងទៅអាជីវកម្មអត់មានចំណូលកាន់តែខាតនិយាយរួមទៅយើងអត់តយើងខែដំបូងយើងអត់ដឹងខាតទេយើងព្រោះ effort យើងអង្គុយមើលចាំឲ្យគេមកភ្ញៀវមកទិញយើងហាក់បើហាងលោកអាអញ្ចឹងវាមិនស្រួលទេភ្ញៀវចូលមួយក៏អត់មានអ្នកគេមើលអត់មានអ្នកគេទិញអញ្ចឹងណាមានទិញទួយអញ្ចឹងទៅដៃគូពួកខ្ញុំគាត់ចាប់ផ្ដើមមានអារម្មណ៍ថាគាត់នៅកាន់តែយូរគាត់នៅតែប្រហែលជាទៅដាក់ទុនថែមកាន់តែច្រើននៅកាន់ចំណាយអញ្ចឹងយើងមានដៃគូ4នាក់អញ្ចឹងយើងថាយើងដៃគូរកស៊ីចុះម្នាក់នោះគឺជាមិត្តភក្តិរបស់ខ្ញុំគ្នា4នាក់អញ្ចឹងពួកគាត់ផ្ដាំព័ត៌មានពីនោះគាត់សម្រាប់ចិត្តខ្លួនគាត់ហើយគាត់ប្រាប់ម្នាក់មួយទៀតដែលជារៀងចិត្តស្និទ្ធមួយខ្ញុំហ្នឹងគាត់ថាអញ្ចឹងទាំងអស់គ្នាសម្រាប់ចិត្តឲ្យថានឹងដកហ៊ុនចេញអញ្ចឹងតែយើងគិតមិនយើងចង់រំសាយចែកគ្នាហ្មងបើពេលហ្នឹងខ្ញុំសម្រាប់ចិត្តថាខ្ញុំក៏បោះបង់ចោលរួចខ្លួនហើយប៉ុន្តែខ្ញុំមានអ្នកខ្លាំងហើយខ្ញុំមានអាកំណត់មួយដែលចង់ប្រកួតប្រជែងហ្នឹងអា competitiveness ក្នុងខ្លួនហ្នឹងខ្ញុំគិតថាបើខ្ញុំបន្តទៅខ្ញុំអាចទៅមុខបានយកបានទាញกระดาษយកមកខ្ញុំគាត់ថាតើខ្ញុំបើឥឡូវបើខ្ញុំគួរចំណាយខ្ញុំតើទៅមុខទៅខ្ញុំទៅធ្វើមិនខ្ញុំទៅរកលុយពីណាមកបន្តមកអាជីវកម្មខ្ញុំអត់បានគិតរឿងហ្នឹងខ្ញុំថាអូខេឥឡូវក្រុមហ៊ុនមួយហ៊ុន4នាក់ខ្ញុំយកលុយមកទិញហ៊ុនពីដៃគូរបស់ខ្ញុំទាំង4ទាំង3នាក់ហ្នឹងយកមកខ្ញុំធ្វើជាម្ចាស់ 100% ខ្ញុំបានគិតដល់ថាបើសិននៅក្រោយពេលខ្ញុំទិញហើយបើសិនជាក្រុមហ៊ុននឹងខាតគឺខ្ញុំខាត 100% ខ្ញុំបានគិតថាវានឹងចំណាយខ្ញុំរំតែខ្ញុំសុទ្ធតែនិយមខ្ញុំគិតថាខ្ញុំដឹងឲ្យចំណាយអូខេគាត់ថាអូខេគាត់លក់ហ៊ុនហើយប៉ុន្តែវាលក់ខាតពីព្រោះអី stock វាត្រូវចុះហើយពីព្រោះអាជីវកម្មយើងអត់មានចំណូលយើងបើកហើយវាអត់មានចំណូលអញ្ចឹងអាជីវកម្មវាត្រូវចុះអញ្ចឹងហើយតម្លៃក្រុមហ៊ុនអញ្ចឹងពួកខ្ញុំចូលដើមពីមុនមកចូលហ៊ុនពីមុនគ្នាមកអស់ប្រហែលម្នាក់ប្រហែលពាន់ខ្ញុំយកលុយហ្នឹងខ្ញុំធ្វើមិនឲ្យតែរលុយមកប្រគ្រប់អ្វីដែលក្រុមការងារខ្ញុំចង់បានខ្ញុំឲ្យទៅម៉ាខ្ញុំអត់មានលុយទេខ្ញុំអស់ពីខ្លួនឥឡូវខ្ញុំសល់20 30ពីក្នុងខ្លួនហ្នឹងធ្វើមិនខ្ចីលុយគេខ្ញុំដើរខ្ចីលុយគេប្រមូលខ្ចីលុយគេទីមួយប៉ាម៉ាក់ខ្ញុំឲ្យលុយខ្ញុំយកក្រោយគាត់លុយគាត់សល់ក្នុងកប៉ៅហ្មងគាត់ឲ្យខ្ញុំប្រហែល1000 2000ខ្ញុំទៅរកអ្នកដែលគាត់ធានាថាគាត់អូខេគាត់ឲ្យលុយខ្ចីគាត់ចង់បានការប្រាក់ហើយគាត់ថាថ្ងៃក្រោយបើសិនជារកចំណេញគាត់ឲ្យខ្ញុំគាត់ចង់បានភាគហ៊ុនខ្លះការរកស៊ីរបៀបគាត់ឲ្យចាបងប្អូនគ្នាខ្ញុំនិយាយឧទាហរណ៍ឲ្យស្រួលស្ដាប់ខ្ញុំត្រូវការ 4000 ក៏ខ្ញុំយកមកខ្ញុំទិញហ៊ុនពីគ្នាខ្ញុំទាំងអស់ដើម្បីធ្វើម្ចាស់ 2000 ទៀតខ្ញុំទុកដើម្បីទិញអីវ៉ាន់ចូលពីព្រោះពេលខ្ញុំទិញអីវ៉ាន់ចូលពេញហាងហើយខ្ញុំជឿថាខ្ញុំនឹងវាយលក់ចេញពីព្រោះអីភ្ញៀវដែលគាត់ចូលមកគាត់ប្រាប់ថាអីវ៉ាន់នឹងអត់ត្រូវតំបន់នឹងអីវ៉ាន់នឹងអត់ត្រូវតំបន់ហ្នឹងទេអញ្ចឹងហើយយើងវាយអីវ៉ាន់ថ្មីយើងមករកអ្នក supply ហើយខ្ញុំរកមួយដែលថាបោះអីវ៉ាន់ឲ្យហើយយើងត្រូវការលុយទៅយកខ្ញុំត្រូវខ្ចីគេ 4000 ខ្ចីលុយគេសុទ្ធមកខ្ញុំបន្តរកស៊ីហ្នឹងខ្ញុំបាក់ក៏ឲ្យខ្ញុំ 2000 សិនអញ្ចឹងឥឡូវធ្វើម៉េចខ្ញុំត្រូវបានសិតជាម្ចាស់សិនដើម្បីដោះស្រាយបញ្ហាខ្ញុំយក 2000 ហ្នឹងទិញហ៊ុននឹងប្រភេទខ្ញុំបង់នឹងប្រភេទខ្ញុំអស់ខ្ញុំសល់$0ក្នុងខ្លួនខ្ញុំចាំលុយឥឡូវទាំងអស់ខ្ញុំចាំ 2000 ទៀតដើម្បីទិញអីវ៉ាន់ចូលក៏សន្យាថ្ងៃច័ន្ទទេតែគាត់គាត់ថាចាំសិនហើយប្រហោះគាត់ថាចាំសិនដល់ថ្ងៃអាទិត្យខ្ញុំទេម្ដងទៀតអត់លើកយប់ឡើងក៏ផ្ញើសារមកគាត់ថាសុំទោសគាត់អត់មានលុយគាត់មានត្រូវការបន្ទាន់ចាឥឡូវខ្ញុំគៀងពីព្រោះខ្ញុំសល់ក្នុងខ្លួនប្រហែល7 8 10វាត្រូវចាយដល់ចុងខែអញ្ចឹងឥឡូវអស់លុយពីខ្លួនហើយប៉ឹងថាយកលុយតែបើសិនបើដឹងថាគាត់មិនឲ្យយើងខ្ញុំហៅអីមកបវរឬមួយក៏ទិញពាក់កណ្ដាលសិនឲ្យពាក់កណ្ដាលខ្ញុំទុកលុយបានចូលសិនឥឡូវខ្ញុំអស់ពីខ្លួនខ្ញុំកាន់តែ stress ទៅលែងមានកន្លាទៅមុខខ្ញុំផឹងបន្តដល់ចុងខែខ្ញុំប្រហែលជាមួយអាទិត្យក្រោយគ្រូសាខ្ញុំប្រាប់ខ្ញុំថាយើងបោះបង់ចោលទៅខ្ញុំក៏តាមពួកគាត់អញ្ចឹងនឹងជាប្រវត្តិហ្នឹងហើយបើវីដេអូថ្ងៃនេះរៀងគួរឲ្យធុញទ្រាន់តិចខ្ញុំសុំទោសទាំងអស់គ្នាប៉ុន្តែអាប៉ិតគឺវាបែបហ្នឹងអារម្មណ៍ខួរក្បាលខ្ញុំមកទៅឥឡូវខ្ញុំពេលដែលខ្ញុំនិយាយហ្នឹងវានៅតែឈឺក្បាលអញ្ចឹងព្រោះថាវាពេលដែលខ្ញុំបើសិនជាខ្ញុំមាន plan ស្រួលឬអត់អីប៉ុន្តែខ្ញុំធ្វើទាំងងឹតងល់អីចឹងជាដើមទៅអញ្ចឹងតែក្នុងការរកស៊ីមួយហ្នឹងមានកំហុសគេខ្លះទី1ហេតុអីក៏ខ្ញុំអត់ទៅសេ business plan ហេតុអីក៏ខ្ញុំអត់ទៅសេ financial plan ហេតុអីក៏ខ្ញុំអត់បានធ្វើ research ទីផ្សារទុកមុនហេតុអីក៏ខ្ញុំអត់ព្រមរឹតបន្តឹងឬគួយក៏បង្កើនសមត្ថភាពក្នុងការធ្វើទីផ្សារហេតុអីបើខ្ញុំគិតថាតើអត់មានហាងមិនអាចរកស៊ីបានហេតុអីក៏ចាំបាន stick ទៅ online សិនពីព្រោះយើងចាប់បានមានជោគជ័យខ្លះនៅលើ online ហើយហ្នឹងជារឿងទី1ទី2ហេតុអីក៏ខ្ញុំអត់ព្រមចំណាយពេលសិក្សាអំពីដៃគូរកស៊ីរបស់ខ្ញុំបានច្រើនអញ្ចឹងបន្ទាល់ពេលនេះគឺខ្ញុំអរគុណពួកគាត់ពីព្រោះថាបើអត់មានពួកគាត់ខ្ញុំក៏អត់បានមានបទពិសោធន៍ដីយល់ដឹងអំពីរឿងការរកស៊ីដល់បច្ចុប្បន្នហ្នឹងដែរក៏ប៉ុន្តែពេលហ្នឹងពួកយើងខ
ខុសទាំងអស់គ្នាបើនិយាយទៅខ្ញុំអ្នកផ្ដើមខ្ញុំសុខចិត្តទទួលកំហុសថាខ្ញុំអ្នកបើខ្ញុំអត់នាំអានអត់មានអ្នកគេធ្វើទេហើយពួកយើងខាតទាំងអស់គ្នាពួកយើងខាតទាំងអស់គ្នាអត់មានអ្នកគេចិត្តតែញីកំហុសធ្ងន់ទៀតគឺចាប់ផ្ដើមតាំងពីមុនអាជីវកម្មហ្នឹងមែនខំមកពីខ្ញុំហេតុអីបានខ្ញុំព្យាយាមយកខ្លួនឯងទៅប្រៀបធៀបជាមួយអ្នកអតីតហើយមានអារម្មណ៍ថារបស់ខ្លួនឯងអត់ចេញមករកស៊ីគឺអន់ជាងគេហេតុអីបានមានអារម្មណ៍ថាតើតែមានមុខរបររកស៊ីបានខ្លួនឯងប្រកែហើយមួយទៀតគឺហេតុអីបានមានអារម្មណ៍ថាត្រូវតែប្រកែជាងគេហេតុអីក៏អន់ជាងគេមិនបានហេតុអីក៏ឲ្យគេខ្លាំងជាងយើងបានអាហ្នឹងជារឿងមួយខ្ញុំព្យាយាមយកខ្លួនឯងទៅប្រៀបធៀបមួយគេគ្រប់ពេលគ្រប់វេលាហើយជារឿងមួយដែលខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នាធ្វើទេរឿងហ្នឹងជារឿងដែលខុសធ្ងន់បំផុតដែលនាំអាចដល់ខ្លួនឯងខ្ញុំនឹងត្រូវប៊ូកញ្ជ្រោខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានព័ត៌មាននៃល្អបើសិនជាអត់ទេ is okay តែបើសិនជានឹងយល់ថាវាអាចជួយអ្នកណាគេម្នាក់ដែលអ្នកទាំងអស់គ្នាស្គាល់បានសូមតាជួយ share វីដេអូនេះឬមួយក៏នៅឲ្យ mention ពួកគាត់នៅខាងក្រោមហើយចុច like ហើយក៏មិនប្រាប់ខ្ញុំថាតើអ្នកទាំងអស់គ្នាយល់យ៉ាងណាចំពោះវីដេអូនេះបើសិនជាលើកទី1អ្នកទាំងអស់គ្នាមើលវីដេអូខ្ញុំម្ដងទៀតសូមកុំភ្លេចចុច subscribe ហើយបើ notification បើសិនអ្នកទាំងអស់គ្នានៅលើ YouTube ហើយបើសិនអ្នកទាំងអស់គ្នាមើលលើ Facebook សូមកុំភ្លេចចុច like ឬមួយក៏ follow ហើយដាក់ cipher ដើម្បីទទួលបានវីដេអូរបស់ខ្ញុំរាល់ពេលដែលខ្ញុំផុសវីដេអូថ្មីខ្ញុំជូនអ្នកទាំងអស់គ្នានៅវីដេអូបន្ទាប់ទៀត